បាទសួស្តីសួស្តីដល់បងប្អូនសាសានុសិស្សទាំងអស់បាទជួបជាមួយនៅលោកគ្រូថ្ងៃនេះបាទសូមស្វាគមន៍បាទថ្ងៃនេះដែរសូមជូនបាទរូបវិជ្ជាថ្នាក់ទី12បាទរូបវិជ្ជាថ្នាក់ទី12ថ្ងៃនេះគឺយើងរៀនអំពីរលកបាទមេរៀនទី1គឺគោលការណ៍តម្រួតរលកហើយនិងរលកជញ្ជ្រុំបាទភាគទី6សម្រាប់ភាគទី6នេះបាទយើងនឹងកែអំពីលំហាត់រលកតម្រួតបាទតោះបាទធ្វើលំហាត់ច្រើនទើបយើងចាំរូបមន្តធ្វើលំហាត់ច្រើនទើបយើងស្ទាត់ណាបាទតោះដើម្បីកុំឲ្យខាត់ពេលយូរធ្វើលំហាត់រលកតម្រួតជាមួយនឹងលោកគ្រូទាំងអស់គ្នាបាទមុននឹងចូលដល់លំហាត់គឺយើងរំលឹកបាទនេះគឺជារូបមន្តអំផ្លីទីតតម្រួតគឺអាការ៉េគឺស្មើអាអងការ៉េបូកអាដឺការ៉េបូកឲ្យ2ដងអាអងអាដឺកុសដេតាខ្វីបាទហើយនេះគឺជារូបមន្តផាសដំដើមតម្រួតណាកាលណាយើងចង់រកផាសដើមតម្រួតយើងអាចរកតាមតង់ខ្វីគឺស្មើអាអងស៊ីនខ្វីអងបូកអាដឺស៊ីនខ្វីដឺចែកអាអងកុសខ្វីអងបូកអាដឺកុសខ្វីដឺបាទសម្រាប់លំហាត់ទី1នៅម៉ោងនេះគឺកំណត់រលកតម្រួតនៃលំយោល y អងស្មើ2ស៊ីន2តេដកផៃលើ6និង y ដឺស្មើ3ស៊ីន2តេបូកផៃលើ2បាទយើងបានឃើញថាលំហាត់នេះគឺអំផ្លីទីតរលកទី1គឺ a អងស្មើ2ហើយ a ដឺស្មើ3អញ្ចឹងដើម្បីតម្រួតរលកនេះយើងមិនអាចរកតាមស៊ីន a បូកស៊ីន b បានទេអញ្ចឹងយើងអាចរកតាមរូបមន្តអំផ្លីទីតយើងមិញហ្នឹងបាទអញ្ចឹងចម្លើយសមីការរលកតម្រួតគឺ y ស្មើ y អងបូក y ដឺហើយការបូករបស់យើងយើងបូកធ្វើម៉េចឲ្យចេញ a sin omega t បូក q ណាបាទអញ្ចឹងជាកិច្ចបន្តយើងត្រូវការរក a ហើយរក q ឲ្យឃើញចំពោះ omega ដឹងតែស្មើ2ណាបាទអញ្ចឹងរក a ហើយរក q ឲ្យឃើញដែល a របស់យើងគឺជា amplitude តម្រួតហើយយើងអាចរកតាម a ការ៉េស្មើ a អងការ៉េបូក a ដឺការ៉េបូកឲ្យ2ដង a អង a ដឺកុស delta q បាទយើងជួសលេខចូល a អងគឺជា amplitude រលកទី1គឺស្មើ2លើកជាការ៉េបូកឲ្យ amplitude រលកទី2គឺ3លើកជាការ៉េគុណឲ្យ2ដង a អង a ដឺកុស delta q បាទកុស delta q គឺមានន័យថាកុស q ដឺដក q អងបាទផៃលើ6នេះវាសញ្ញាដកប៉ះដកចេញបូកវិញណាបាទអញ្ចឹងយើងបាន2លើកជាការ៉េបាន4 3លើកជាការ៉េបាន9 2 2ដង4 4 3ដង12កុសណែយើងតម្រូវភាគបែងរួមយកភាគបែងរួម6មកអញ្ចឹងអានេះខ្វះ3 3បូកឲ្យផៃគឺបាន4ផៃលើ6 4ផៃលើ6យើងសម្រួលនឹង2នៅសល់2ផៃលើ3ហើយកុស2ផៃលើ3គឺស្មើដកកន្លះបាទអញ្ចឹង13ដក6ចោលនេះអានេះដកកន្លះគូនជាមួយ12បានដក6ដកអញ្ចឹង13ដក6ចោលនៅសល់7បាទអញ្ចឹងនាំ a របស់យើងគឺស្មើរឹស7ខ្នាតគិតជាសង់ស៊ីម៉ែត្របាទអញ្ចឹង a ស្គាល់នេះអញ្ចឹងនៅសល់ q មួយទៀតជាបន្តគឺយើងត្រូវការរក q ដើម្បីរក q ដែលយើងហៅឈ្មោះថាផាសដើមតម្រួតគឺយើងអាចរកតាមរូបមន្តតង់សង q គឺស្មើជាមួយនឹង a អង sin q អងបូក a ដឺ sin q ដឺហើយចែកជាមួយនឹង a អង cos q អងបូកជាមួយនឹង a ដឺ cos q ដឺបានយើងជួសលេខចូល
បានចឹងឯអងយើងគឺ2 sin quy ong sin quy ong គឺដកផៃលើ6បូកជាមួយនឹង adder គឺ3 sin quy der គឺផៃលើ2ចែកជាមួយនឹង2កុសដកផៃលើ6បូកជាមួយនឹង3កុសផៃលើ2បានកុសយើងដឹងថាកុសផៃលើ6គឺស្មើកន្លះអញ្ចឹងកុសដកផៃលើ6គឺស្មើដកកន្លះនេះហើយអូ sorry sin ដកផៃលើ6គឺស្មើជាមួយនឹងកន្លះហើយដល់ពេល sin ដកផៃលើ6វាជាប់ញ៉ាដកនេះបាទ sorry អញ្ចឹងដកកន្លះហើយ3នៅ3ដែល sin កៅ sin ផៃលើ2ស្មើ1 2នៅ2ដែលកុសដកផៃលើ6បាទបងប្អូនត្រូវចាំថាកុសដកអាល់ហ្វាគឺស្មើកុសអាល់ហ្វាអញ្ចឹងកុសដកផៃលើ6គឺត្រូវជាមួយនឹងកុសផៃលើ6កុសផៃលើ6ស្មើ3លើ2ហើយអានេះកុសនៃផៃលើ2គឺស្មើ0ណា0គុណឲ្យ3គឺបាន0ហើយបាទអញ្ចឹងផ្នែកខាងលើបាទផ្នែកខាងលើ2គុណឲ្យដក 0.5 បានដក1ដក1ដកដក1បូក3នៅសល់2ហើយផ្នែកខាងក្រោម2ស៊ីជាមួយ2អស់នៅសល់រឹស3យើងបំបត្តិរ៉ាឌីកាល់ចេញពីភាគបែងមកយើងគុណខាងលើគុណនៅរឹស3ខាងក្រោមគុណនៅរឹស3ដែរខាងក្រោមរឹស3គុណនៅរឹស3បាន3ណាហើយខាងលើនៅសល់2ឬ3បាទអញ្ចឹងតាំង quy គឺស្មើ2ឬ3លើ3បន្ទាប់មកយើងចុចរកតម្លៃ quy តើ quy ស្មើប៉ុន្មានអញ្ចឹងនាំមកយើងបាន quy គឺស្មើតាំងនៃស្វ័យគុណដក1នៃ2ឬ3លើ3បាទយើងចុចមកយើងឃើញ 0.85 រ៉ាន់យ៉ាងបាទអញ្ចឹង quy ស្គាល់ a ស្គាល់ដូចនេះយើងបានសមីការ y ស្មើ a យើងគឺឬ7 sin 2 t បូក quy quy របស់យើងគឺ 0.85 ហើយខ្នាតរបស់យើងគិតជាសង់ទីម៉ែត្របាទសម្រាប់លំហាត់ទី1គឺចប់តែប៉ុណ្ណេះបាទបាទជាបន្តយើងមើលលំហាត់អនុវត្តទី2បាទលំហាត់ទី2សេសមីការតម្រួត y អងគឺស្មើ9 sin 5 pi t ដក pi លើ2និង y ដឺស្មើ 8.0 sin 5 pi t បូកឲ្យ pi លើ2បាទអញ្ចឹងរលកនេះគឺមាន amplitude a អងស្មើ9 a ដឺគឺស្មើ8អញ្ចឹងមានន័យថា amplitude ខុសគ្នាអញ្ចឹងយើងមិនអាចប្រើរូបមន្ត sin a cos b បានទេអញ្ចឹងយើងត្រូវការរករលកតម្រួតនេះតាមរយៈរូបមន្តគឺ y ស្មើ y អងបូក y ដឺហើយការបូករបស់យើងយើងធ្វើមិនឲ្យចេញ a sin omega t បូក q អញ្ចឹងការងាររបស់យើងគឺត្រូវការរក a ហើយរក q ឲ្យឃើញបាទ a គឺជាផាសគឺជា amplitude តម្រួតហើយ q គឺជាផាសដើមតម្រួតបាទហើយដើម្បីរក a យើងអាចរកតាមរូបមន្តនេះ a ក្រេស្មើអង្គក្រេបូក a ដឺក្រេបូកឲ្យ2ដង a អង្គ a ដឺកុស data q បាទយើងជួសលេខចូលមកបាទ a អងយើងគឺ9លើកជាការ៉េ a ដឺគឺ8លើកជាការ៉េបូកឲ្យ2 a អង a ដឺបាទ a អង8 a ដឺ a អង9 a ដឺ8គុណជាមួយនឹងកុស data q កុស data q គឺមានន័យថាកុស q ដឺដក q អងណា q ដឺគឺ pi លើ2ដកជាមួយនឹង q អងគឺដក2ដក pi លើ2ណាបាទអញ្ចឹងនាំឲ្យយើងបានណា9លើកជាការ៉េបាន81 8លើកជាការ៉េបាន64បាទ2គុណជាមួយនឹង9គុណជាមួយនឹង8បាន144បាទកុសបាទនេះវាចេញញ៉ាបូកវិញនេះដកផដកចេញបូកអញ្ចឹងផៃលើ2បូកផៃលើ2បានផៃបាទបាន2ផៃលើ2តាមពិតប៉ុន្តែយើងសម្រួល2ពី2អស់អញ្ចឹងបានកុសផៃស្មើដក1ណាបាទ
ចឹង81បូក ឲ្យ 61 គឺបាន150 145 145បូក 140បូកអានេះដកបូកឲ្យដក144គឺនៅសល់1បានចឹងនាំឲ្យ a របស់យើងគឺស្មើ1ខ្នាតកឹតជាសង់ទីម៉ែត្រចឹង amplitude យើងគឺស្មើ1សង់ទីម៉ែត្រណាបាទបន្ទាប់មកយើងត្រូវការរកអំ q ផាដើមណាq របស់យើងគឺយើងរកតាមតង់ q គឺស្មើជាមួយនឹង a អង sin q អងបូក a ដឺ sin q ដឺចែក a អង cos q អងបូក a ដឺ cos q ដឺបាទយើងរកលេខដើម្បីជួចចូលណា a អង9បាទបាទនេះចឹង a អង sin q អងបូក a ដឺ sin q ដឺចែកជាមួយនឹង a អង cos q អងបូកជាមួយនឹង a ដឺ cos q ដឺបាទយើងយកតម្លៃលេខជួចចូលមកបាទបាទអានេះ a អង9 q អងគឺដកផៃលើ2ហើយ a ដឺគឺ8 q ដឺគឺដក q ដឺគឺផៃលើ2ណាបាទបន្ទាប់មកយើងកណនីវាមកណាបាទ a លើ9 sin ដកផៃលើ2អញ្ចឹងយើងដឹងថា sin ដក alpha គឺស្មើដក sin alphaអញ្ចឹង sin 90 degree ឬក៏ sin pi លើ2គឺស្មើ1ហើយបើសិនជា sin ដក pi លើ2មានន័យថាស្មើដក1ដក1គុណឲ្យ9បានដក9អញ្ចឹងផ្នែកខាងនេះគឺដក9អានេះ sin pi លើ2ស្មើ1អញ្ចឹងអានេះសល់8អញ្ចឹងដក9បូក8នឹងសល់ដក1ណាបាទអាក្រោមកុសនៃដក pi លើ2គឺ0ហើយកុសនៃ pi លើ2ក៏ស្មើ0ចឹងអាក្រោមគឺស្មើ0អញ្ចឹងតង់ q របស់យើងគឺស្មើដក1លើ0បន្ទាប់មកយើងត្រូវរកតម្លៃ q ដើម្បីរកតម្លៃ q យើងបំលែងណាយើងបំលែងតិចទៅយើងដឹងថាដក1អាចស្មើជាមួយនឹង sin នៃដក pi លើ2ហើយ0នេះត្រូវនឹង cos ដក pi លើ2ណាយើងបំលែងធ្វើឲ្យមុំដូចគ្នាបាទអញ្ចឹង sin លើ cos គឺចេញតង់ណាអញ្ចឹងកាលណា sin លើ cos ចេញតង់អញ្ចឹងមានន័យថាតង់ q របស់យើងគឺស្មើជាមួយនឹងតង់នេះ sin លើ cos ចេញតង់ណាតង់ដក pi លើ2អញ្ចឹងដល់មក q គឺស្មើដក pi លើ2ណាបាទអញ្ចឹងយើងស្គាល់ q ហើយហើយស្គាល់ amplitude ហើយអញ្ចឹងយើងអាចរកសមីការរលកតម្រួតរបស់យើងគឺ y ស្មើ a របស់យើងគឺ1 sin omega omega គឺ5 pi t ដកឲ្យ pi លើ2ណាបាទនេះគឺជាចម្លើយលំហាត់របស់យើងបាទយ៉ាងមិនដែរបងប្អូនតាមតនទេយល់បានទេបាទជាបន្តយើងវិលទៅរកលំហាត់បន្តទៀតណាបាទសម្រាប់លំហាត់លេខ3គេឲ្យយើងសេសមីការរលកតម្រួតដដែលប៉ុន្តែករណី y ស្មើ3 sin 3 pi t ហើយ y ដឺគឺស្មើជាមួយនឹង5 sin 3 pi t បូកឲ្យ pi បាទអញ្ចឹង a អងគឺស្មើ3 a ដឺគឺស្មើ5បាទចឹងដើម្បីរកសមីការតម្រួតគឺរក y ស្មើ y អងបូក y ដឺស្មើជាមួយនឹង a sin omega t បូក q បាទជាបន្តយើងត្រូវការរក a ហើយរក q តោះ a យើងអាចរកតាមរូបមន្ត a ក្រេស្មើ a អងក្រេបូក a ដឺក្រេបូកឲ្យ2ដង a អង a ដឺកុសដេតា q បាទ a អងគឺ3ណាលើកជាក្រេ a ដឺគឺ5លើកជាក្រេ2ដង a អង a ដឺកុសដេតា q ដេតា q គឺស្មើ q ដឺដក q អងណាបាទ3លើកជាការ៉េ9 5លើកជាការ៉េបាន25ហើយ2 5ដង10 10គុណជាមួយនឹង3គឺបាន30កុសនៃផៃគឺស្មើដក1បាទអញ្ចឹងយើងគណនាមកអានេះបាន34ដក30គឺស្មើ4បាទអញ្ចឹងនាំឲ្យ a របស់យើងគឺស្មើរឹស4ហើយយើងចេញពីរឹសគឺបាន2សង់ទីម៉ែត្របាទអញ្ចឹង a ស្គាល់ហើយណា
បាទឥឡូវរកខ្វីមួយទៀតបាទតោះរកខ្វីបាទជាបន្តយើងរកផានដើមនំរួតគឺយើងរកតាមរូបមន្តតង់ខ្វីគឺស្មើជាមួយនឹង a អង sin ខ្វីអង + a ដឺ sin ខ្វីដឺចែកជាមួយនឹង a អង cos ខ្វីអង + ជាមួយនឹង a ដឺ cos ខ្វីដឺបាទយើងរកតម្លៃលេខជួសចូលបាទ a អងយើងគឺ3 ខ្វីអងគឺ0 a ដឺ5គឺខ្វីដឺគឺស្មើផៃបាទនេះ sin 0គឺស្មើ0 sin ផៃក៏0អញ្ចឹងផ្នែកខាងលើបើកាន់ជា0បាទអញ្ចឹង0ចែកឲ្យមួយចំនួនគឺ0បាទប៉ុន្តែបងប្អូនត្រូវប្រយ័ត្នផ្នែកខាងក្រោមគឺអវិជ្ជមានបាទផ្នែកខាងក្រោមគឺអវិជ្ជមានផ្នែកខាងលើគឺ0បាទអញ្ចឹងដើម្បីឲ្យតង់ alpha ឬក៏តង់ quy របស់យើងមានតម្លៃស្មើ0ប៉ុន្តែយើងយកអានេះអវិជ្ជមានគឺត្រូវនឹងបាទផៃតង់ផៃវាត្រូវនឹង0ណាប៉ុន្តែ0 0ដែលត្រូវនឹង sin អវិជ្ជមាន0ដែលត្រូវនឹង cos អវិជ្ជមានណាយើងមើលឲ្យផ្នែកកុសវាខាងក្រោមអវិជ្ជមានណាបាទអញ្ចឹង quy របស់យើងគឺស្មើផៃបាទអញ្ចឹងដូចនេះ y ស្មើ a 2sin 3 pi ទេបូកឲ្យបាទ quy យើងគឺ pi បាទខ្នាតយើងគិតជាសង់ទីម៉ែត្របាទដូចនេះលំហាត់របស់យើងគឺចប់បាទអឺសូមអធិស្ឋានផងដែរណាបាទសិនជាមានកំហុសខុសឆ្គងត្រង់ណាហើយសម្រាប់ពេលនេះលោកគ្រូក៏ដល់ម៉ោងសម្រាប់ហើយដែរណាអរគុណសម្រាប់ការតាមដានវីដេអូមួយនេះបាទជូនពរឲ្យប្រឡងជាប់គ្រប់គ្នាណាបាទខំរៀនទាំងអស់គ្នាដើម្បីអនាគតខ្លួនឯងសម្រាប់ពេលនេះសូមជម្រាបលាណាបាយបាយ